បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នានៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញបងប្អូនបន្តពាក់ព័ន្ធទៅនឹងការស្វែងរកទៅ content ក៏ដូចជា unit ចំពោះខ្លួនឯងថាតើបងប្អូនទាំងអស់គ្នាចង់ធ្វើ content បែបណាខ្ញុំជឿជាក់ថាបងប្អូនខ្លះគាត់មិនដឹងថាធ្វើ content បែបណាទេគាត់ពិបាកមែនទែនដោយសារតែគាត់មិនដឹងថាចាប់ផ្ដើមពីចំណុចណាទៅចំពោះការចាប់ផ្ដើម YouTube បងប្អូនអរគ្នាមិនចាំបាច់ឲ្យបងប្អូនមានគ្រប់សពនោះទេបងប្អូនមានតែទូរស័ព្ទមួយឬក៏កុំព្យូទ័រមួយក៏បានដែរឬក៏គ្មានកុំព្យូទ័រទេប្រើទូរស័ព្ទដែលអាចនិយាយបានថាថតរៀងច្បាស់ទៅក៏បានដែរប៉ុន្តែសម្រាប់បងប្អូនដែលគាត់ចង់ឲ្យចាប់ផ្ដើមទៅឲ្យល្អតែម្ដងមានទូរស័ព្ទមួយកុំព្យូទ័រមួយអាហ្នឹងគឺពិសេសតែម្ដងក៏ប៉ុន្តែយើងមានឧបករណ៍គ្រប់គ្រាន់ហើយថាតើយើងអាចធ្វើបានជោគជ័យឬក៏យ៉ាងណានោះគឺអាស្រ័យទៅលើយើងចេះស្វែងរកនៅ content ចេះបង្កើតនៅវីដេអូចេះថតវីដេអូផុសឲ្យបានទៀងទាត់អញ្ចឹងជាបញ្ហានោះដោយសារតែបងប្អូនមិនទាន់រកឃើញនៅ content បងប្អូនតែគិតថាមិនដឹងថាចាប់ផ្ដើមពីចំណុចណាមិនដឹងថាគួរតែធ្វើអ្វីខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើ YouTube គឺផ្ដោតទៅលើ original ទៅគឺល្អខ្លាំងមែនតើហើយនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអំពីការទៅស្វែងរក content 2ដែលល្អមែនទែនដែលបងប្អូនអាចធ្វើបានហើយបានលុយច្រើនហើយជាប្រភេទ content ទៅក្រៅប្រទេសទៀតខ្ញុំសូមបង្ហាញប្រភេទ content ដែលតាក់ទងទៅក្រៅប្រទេស content ទៅអឺរ៉ុបណាអញ្ចឹងបងប្អូនអរគ្នាចូលមកកាន់ YouTube ណាចូលមកកាន់ YouTube ហើយវាពាក្យថា Adris មាន channel មួយបាទ channel មួយនេះគឺល្អខ្ញុំឃើញល្អមែនតើ Adris Cam ណាគេធ្វើមកជា channel មួយដែលគេធ្វើជាលក្ខណៈ unit របស់គេបងប្អូននេះជា channel មួយនេះខ្ញុំឃើញពិតជាអស្ចារ្យមែនតើអញ្ចឹងយើងចុចលើ channel ហ្នឹងមកបន្តមកយើង select លើវីដេអូ channel ហ្នឹងមកនេះបងប្អូន channel មួយនេះហើយដែលខ្ញុំចង់មកបង្ហាញបងប្អូននោះ channel នេះគឺតាក់ទងទៅនឹង camping ណាគឺ camping អញ្ចឹងចំពោះ channel មួយនេះខ្ញុំបានតាមដានមើលទៅគឺល្អមែនតើវីដេអូរបស់គេហើយដែលខ្ញុំថាល្អគឺលក្ខណៈគេទៅបោះតង់ជាលក្ខណៈថាជា tool ណាខ្ញុំឃើញការបោះតង់របស់គេគឺជាលក្ខណៈ tool ហើយការបោះតង់របស់គេនោះគឺលក្ខណៈគេជា unit មួយឃើញគេដើរបោះនៅពេលដែលមានមេឃភ្លៀងណាមានមេឃភ្លៀងគេចាប់ផ្ដើមចេញទៅថតទៅបោះមិនថានៅក្បែរផ្ទះឬក៏ជិតផ្ទះរបស់គេទេឲ្យតែឃើញមានមេឃភ្លៀងគេចាប់ផ្ដើមទៅធ្វើការបោះតង់តែម្ដងមានព្រៃមានអីតិចចឹងទៅហើយគេធ្វើការដើរទៅតែម្ដងណាឃើញទេលយមែនតើគឺគ្រប់វីដេអូបោះតង់របស់គាត់គឺសិតតែមានភ្លៀងទាំងអស់តែម្ដងនេះគឺជា unit បងប្អូនគឺជា unit របស់គាត់ហើយគាត់ទើបតែចាប់ផ្ដើមធ្វើទេបងប្អូននេះបងប្អូនមើលចាស់ស្ដែងគឺទើបតែ28វីដេអូប៉ុន្តែបងប្អូនមើលសាប់មើលបាន 60k បាត់ហើយអញ្ចឹងល្អមែនតើគំនិតរបស់គាត់មួយនេះគឺល្អខ្លាំងមែនតើណាបងប្អូនអរគ្នាចំពោះចំណុចនេះនេះនៅប្រទេសឥណ្ឌូនេស៊ីអ្នកធ្វើហ្នឹងអញ្ចឹងចំណុចនេះបងប្អូនអាច copy idea ហើយយកមកធ្វើនៅក្នុងស្រុកយើងបានស្រុកយើងសម្បូរណាដើមឈើដូចគ្នាដែរហើយអញ្ចឹងបងប្អូនអាចចាប់យក unit ហ្នឹងទៅយើងអាចធ្វើការ camping នៅក្នុងដំណាក់កាលដូចគេចេះឃើញទេមាន view ច្រើនមែនតើផុសតែប្រហែលនាទីប្រហែលម៉ោងអីចឹងទៅឡើងមកកណោអូខេបាទអញ្ចឹងជា channel មួយដែលផ្ដោតទៅលើអឺរ៉ុបណាទៅលើអឺរ៉ុបមើលដោយយើងមិនទាមទារឲ្យយើងនឹងនិយាយស្ដីអីទេណាគឺយើងគ្រាន់តែធ្វើការថតណាមានទូរស័ព្ទមួយតែអាចថតបានច្បាស់ល្អនោះគឺយើងធ្វើតែម្ដងប៉ុន្តែគ្រាន់តែ channel ប្រភេទនេះយើងត្រូវការពេលវេលាខ្ញុំគ្រាន់តែធ្វើការលើកមកបង្ហាញនៅ channel ល្អដែលគេធ្វើណាគឺជា unit របស់គេគឺជា net របស់គេល្អខ្លាំងមែនទែនយើងអាចធ្វើការ copy នៅ idea របស់គេយកមកធ្វើជារបស់ខ្លួនឯងហើយយើងអាចចាប់ផ្ដើមធ្វើការចាប់ផ្ដើមបានសម្រាប់បងប្អូនដែលគាត់មានពេលគ្រប់គ្រាន់គាត់អាចសាក់របបបានជាពិសេសសម្រាប់បងប្អូនដែលនៅតំបន់ព្រៃភ្នំអាចចាប់ផ្ដើមនៅធ្វើនៅ channel ប្រភេទនេះបានណា channel ប្រភេទនេះគឺរកលុយបានច្រើនដោយសារតែយើងមកទៅអឺរ៉ុបមើលបានច្រើនណាពួកអឺរ៉ុបគឺចូលចិត្តមើលច្រើនមែនទែនជាប្រភេទ channel បែបហ្នឹងណាជាលក្ខណៈ relax ជាលក្ខណៈ camping ដែល adventure បែបហ្នឹងគឺល្អខ្លាំងមែនទែនអញ្ចឹងបងប្អូនចង់ជ្រាបច្បាស់បងប្អូនអាចចូលទៅមើល channel ហ្នឹងផ្ទាល់ search មើលពីការងារការធ្វើរបស់គេហើយយើង note ទុកទៅត
តើយើងអាចចាប់ដើមធ្វើបានដែរឬទេណាបងប្អូនអូខេឥឡូវខ្ញុំមាន channel មួយទៀតដែលខ្ញុំនឹងបង្ហាញបងប្អូនបាទល្អដូចគ្នាដែរហើយបងប្អូននឹងឃើញហើយប្រកាសជាគិតថាអាចសាកល្បងធ្វើបានណាអាហ្នឹងទៅតនឹង camping ណាមួយទៀតបងប្អូនមួយទៀតគឺ channel ហ្នឹងក៏សាមញ្ញដែរហើយគឺបងប្អូនអាចធ្វើបានដូចគ្នាខ្ញុំ search នេះបងប្អូន channel មួយនេះchannel មួយនេះគឺល្អដូចគ្នាសន្ធននេះបងប្អូន channel មួយនេះគឺអ្នកសាប់ឡើង 100k ជាងហើយធ្វើបានតែ100វីដេអូទេតែអ្នកសាប់ច្រើនមែនទែនចំពោះ channel មួយនេះគឺគេថតពីសកម្មភាពរបស់គេនៅជុំវិញផ្ទះរបស់គេមានន័យថាផ្ទះរបស់គេដូចជានៅចង្ការអញ្ចឹងគេថតដូចជាការដើរបេះបន្លែឃើញទេការបេះបន្លែកាត់ធ្វើម្ហូបនៅក្នុងចង្ការរបស់គេហ្នឹងកាត់ស្មៅកាត់អីអញ្ចឹងឃើញទេនេះគេតុបតែងរៀបចំផ្ទះសម្បែងគេឲ្យមានភាពសុភ័ណភាពឲ្យមានភាពស្អាតបាតអីហ្នឹងគឺគេចាប់ផ្ដើមធ្វើការថតតែម្ដងឃើញទេនេះការលើកឈើលើកអីរូបនិយាយរូបសកម្មភាពប្រចាំថ្ងៃរបស់គេនៅក្នុងផ្ទះរបស់គេប៉ុន្តែផ្ទះរបស់គេហាក់បីដូចជានៅចំការអញ្ចឹងនៅលើភ្នំអញ្ចឹងគេមានដើមឈើគេមានដើមស្មៅដើមផ្កាដើមដំណាំដើមផ្លែផ្កាមានបន្លែត្រីសាច់អីចឹងទៅអញ្ចឹងបងប្អូនខ្ញុំជឿថាបងប្អូនមួយចំនួនគាត់ប្រកាសជាមានផ្ទះដែលនៅតាមជីភ្នំឬក៏មានផ្ទះដែលមានដើមឈើច្រើនមានដំណាំចំការបែបហ្នឹងបងប្អូនអាចធ្វើការចាប់ផ្ដើមធ្វើបានមើលរបស់គេជាគំរូមានន័យថាយើងថតពីសកម្មភាពប្រចាំថ្ងៃរបស់យើងធ្វើអីខ្លះថ្ងៃហ្នឹងនេះឃើញទេល្អមែនតើណាច្រើនមែនតើអញ្ចឹងយើងធ្វើអីថ្ងៃហ្នឹងគឺយើងចាប់ផ្ដើមថតម្ដងសកម្មភាពរបស់យើងហ្នឹងដាំបន្លែស្រោចជីណាឃើញទេគឺមានទាំងអស់តែម្ដងណាបោះដីកោសស្មៅណាគឺមានទាំងអស់ស្រោចជីស្រោចស្មៅអីគឺមានគ្រប់បែបយ៉ាងអញ្ចឹងគ្រាន់តែគេថតណាពីសកម្មភាពរបស់គេប្រចាំថ្ងៃនៅផ្ទះរបស់គេនៅចំការរបស់គេក៏គេអាចធ្វើឲ្យគេនឹងរកចំណូលបានច្រើនផងដែរ channel របស់គេនេះគឺល្អមែនតើហើយអត់ចាំបាច់និយាយទេបងប្អូនណា channel នេះគឺបុកតអឺរ៉ុបដូចគ្នាដែរបងប្អូនបុកតអឺរ៉ុបដូចគ្នាហើយបានចំណូលច្រើនដូចគ្នាឃើញទេអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ហើយបងប្អូនដែលស្រឡាញ់ខាងអញ្ចឹងធម្មជាតិបែបហ្នឹងហើយមានផ្ទះនៅជីភ្នំបែបនេះបងប្អូនអាចធ្វើការសាកល្បងនៅក្នុងករណីដែលបងប្អូនមានពេលអាចធ្វើការសាកល្បងធ្វើទៅព្រោះ channel ទាំងអស់នេះគឺល្អហើយអាចធ្វើយើងបានប្រាក់ចំណូលបានច្រើនទៀតអញ្ចឹងបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូថ្ងៃនេះគឺខ្ញុំមានតែ2ចំណុចទេ2 channel ទេដែលខ្ញុំចង់មកបង្ហាញបងប្អូនគឺ content 2ហ្នឹងគឺល្អខ្លាំងមែនតើសម្រាប់បងប្អូនអាចធ្វើការសាកល្បងទៅធ្វើបានអ្នកដែលមានពេលណាអូខេអញ្ចឹងអរគុណបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចុចតាមដានជួបខ្ញុំនៅក្នុងវីដេអូក្រោយ